អតិតកតានអង្គបិព្រះអង្គព្រះនាងតកវណ្ណសោត្រង់វិមានសំដែងឲ្យទៀតវិញ្ញាទី6វិញ្ញាប្រធានបានសាក់ឲ្យទៀតសេចក្តីវិញ្ញាបរោតាំងស្បែកនៃវិញ្ញាយុស្បែកទាំងឡាយតាំងបរោលោកតែជាតិនៃវិញ្ញាដូចតាមបើទៅទូបាក់ឲ្យវិញ្ញាយកទៅឲ្យបានដឹងជាស្បែកវិញ្ញាទីឲ្យព្រោះហេតុដូចតែវិញ្ញាទីជាស្ដេចសោយរាជ្យដ៏ក្រុមហេតុ